ឥឡូវសូមសូមអញ្ជើញលោកពូច័ន្ទដោយហើយនិងលោកអ្នកមីងធីហេងសូមបាទសូមអញ្ជើញកាមេរ៉ាបាទហើយនៅ បែបែ បែម្នេះសិនថតមកប៉ុស្តិ៍ទៀតបាទអូនផលិតផលិតទៀតណាផ្លែសក់បាន OK បាទ OK You need pictures of that? I can give. អ Have it. ហើយហើយសូមបងប្រុសមកកណេះបងស្រីដល់នឹងមកតាមថ្ងៃនេះអឺបានជារៀបនៅមង្គលសរីសួស្តីអញ្ចឹងកិច្ចថ្ងៃនេះមានពីរណាបងប្អូនទី1គាត់រៀបចំជាមង្គលការទី2ឡើងគេអាហារថ្មីនេះបាទទឹមសាងសង់ថ្មីបាទគេអាហារថ្មីហ្នឹងហើយកិច្ច ក្នុងថ្ងៃនេះទី1យើងធ្វើរបៀបចិនកថាជូនទឹកតែដល់ឪពុកម្ដាយព្រោះខ្សែចិនហ្នឹងណាខាងកំពង់ធំចិនដែរបាទហើយអញ្ចឹងទី2ខ្សែដូនតាទី3បវល7បាទកិច្ចថ្ងៃនេះហើយទី4យើងនិមន្តគុណចាស់3ព្រះអង្គគេដល់ថា4អង្គដល់បានតែ3ទេដើម្បីមង្គលសូត្រមន្ត អាពាហ៍ពិពាហ៍ផងឡើងគេអឋានថ្មីនេះផងឲ្យបានសុខសួស្តីសិរីមង្គលចឹងថ្ងៃនេះក៏សូមឲ្យខ្ញុំទាំងពីរអ្នកទាំងទាំងប្អូនប្រុសអាដងខុតនិងប្អូនស្រីអាសុខាម៉ៅចឹងសូមកម្មាទោសដល់លោកអ្នកដែលមានគុណក្រាញ់គុណទាំងពីរមានការធ្វើការខុសឆ្គងដោយពាក្យដោយសម្ដីធ្ងន់ធ្ងរមានការខឹងងាកងក់ឬក៏មានធ្វើមុខធ្វើមាត់មិនសមរម្យដល់អ្នកដែលមានគុណយ៉ាងណាក៏សូមលោកអ្នកដែលមានគុណខន្តីអភ័យទោសអធិស្ឋានសន្តោសប្រោះបណីដល់កូនទាំងពីរផងហើយប៉ុណ្ណឹងចឹងសូមថ្លែងគុំម្ដងទៀតអូនណាម្ដងថ្លែងគុំម៉ែយើងម្ដងទៀត1 2ប៉ុណ្ណឹងបានណាម្ដងបានណាហើយសូមលោកមេបាហើយសូមលើកទឹកទឹកតែនេះជូនគាត់ហើយអូនមានសងសពតអីតិចតួចទេមានក៏ OK អត់ក៏អត់អីទេហ្នឹងជូនខាគាត់ម្នាក់មកសពតតមកខាងនេះមកសពតបាទនេះលើកទឹកតែមកដល់លើមកខាងនេះក៏បានដែរតាហើយជូនណាណាចាក់ឲ្យគាត់ហ្នឹងចាក់ចាក់ជូនគាត់បាទចាក់ខាងនេះមួយទៀតចាក់ទាំង4ចាក់អស់តិចតិចចាក់ទាំង4 4តាម4មក4កែវា4ពេក បើកុំឲ្យពេញពេក You don't have to be full. អេពេញកាន់តែល្អ ម៉ែមួយបើឲ្យខាង ខាមួយទៀតឲ្យខាបាទ ផឹកឥឡូវបាទ កាមេរ៉ា ហូបមិនហូបទៅបាទហើយឥឡូវកាន់សមសពតស្មើគ្នា ព្រោះកាមេរ៉ាឆ្ងាយមែន អឺដល់ចូលចិត្តចូលចិត្តប៉ាចូលចិត្តអឺចូលចិត្តហើយកាមេរ៉ាសូមអញ្ជើញបាទ អូ1 2 3 បាទអ1 2 3ប៉ុណ្ណឹងបានហើយសូមអញ្ជើញខាងប្រុសជូនពរឬក៏មានកិច្ចអីនិយាយបន្តិចដល់កូនទាំងពីរឲ្យថយក្រោយទៅផ្ទះអត់ទេអាហ្នឹងផ្សេងចាំក្រោយបាទហ្នឹងរឿងរឿងក្រោយ ចាក់ដល់ចោលដៃហ៎ បាទ បាទសូមអរគុណលោកអាចារ្យហើយថ្ងៃនេះថ្ងៃជាវេលាល្អដែលខ្ញុំបាទជាមេបាខាងប្រុសក៏សូមថ្លែងអំណរគុណដល់លោកអាចារ្យផងដែលបានប្រគំនៅកម្មវិធីនេះហើយក៏សូមអរគុណដល់កូនទាំងពីរហើយកូនទាំងពីរក៏សូមឲ្យកូនបានសុខសប្បាយនៅក្នុងការពារដែលពេលនេះផងដែរណាក្នុងអាពាហ៍ពិពាហ៍សូមអរគុណ បាទខាងនោះ អីហី មីងមានសាសកូនម៉ាត់មីងមីងសិនអត់ទេសុំមីងមួយម៉ាត់ទៅកុំយំមួយម៉ាត់ពីរម៉ាត់ដល់ចេញពីទឹកចិត្តបាទបាទ ខ្ញុំសូមដំបូងសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានអញ្ជើញ ចឹងចាំផ្លេតខ្សែតែផ្លេតចាំមិនចាំម៉ែខំទៅ សូមអរគុណទាំងពីរ ចាចា ហើយបែង ចាចា សូមឲ្យសុខភាពសាគ្នាបានចាំពីមានរួច ដល់ឲ្យទៅខាងខាងប្រុសឲ្យខាងកូនស្រីលេខបាកូនស្រីបាទបាទ អូខាងលេតែអត់លេតម្លាក់ទៀតទៅអត់លេទៅ បងថាត បើថតបើថត Okay ដល់បាទបើចាំបើមក Wait, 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 wait. Okay. អូដេញបែរតែមិនមិនត្រាក់មិន អឺបានហើយ Show you tree. ទៅអឺអូឲ្យពកូនតិច និយាយ អត់ទេអត់ទេអោមុនអោមុន អូខ្ញុំអត់ទៅនិយាយផង តែក៏អត់លឿនតិចលឿន ណូណូយើងសូមថ្លែងអំណរអគុណបងប្អូនដែលញាតិមិត្តដែលបានអញ្ជើញមកចូលរួមនៅក្នុងកម្មវិធីថ្ងៃនេះជាថ្ងៃរៀបមង្គលការកូនប្រុសកូនស្រីរបស់ខ្ញុំហើយខ្ញុំគ្មានពាក្យអ្វីវែងឆ្ងាយទេខ្ញុំគ្រាន់តែមានសេចក្តីថ្លែងអំណរអគុណតែបងប្អូនញាតិមិត្តជិតឆ្ងាយដែលបានអញ្ជើញមកហើយសូមជូនពរដល់បងទាំងពីរឲ្យមានសេរីភាពឲ្យបានអាយុវែងរកស៊ីមានបានឲ្យជួបតែពុទ្ធមោទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈពោទាំង4ទាំងទាំង4នេះបើកូនប្រាថ្នាពោណាសម្បត្តិណាសូមឲ្យបានសម្រេចដូចសេចក្តីប្រាថ្នាណាកូនណាខិងជា កូនផងម៉ែ ចាំជាបន្តនេះខ្ញុំសូមគោរពដល់បងប្អូនញាតិមិត្តឆ្ងាយដែលជួយមកចូលរួមដល់កម្មវិធីអឺឡើងផ្ទះនិងរៀបអាពាហ៍ពិពាហ៍កូនស្រីកូនប្រុសនេះសូមអរគុណជាផ្ទុកជាមុនអរគុណដែលឲ្យកិត្តិយសខ្ញុំហើយក៏សូមជូនពរដល់កូនប្រុសកូនស្រីដែលបានចាប់ដៃគ្នាជាប្តីប្រពន្ធហើយក៏សូមឲ្យកូនរស់ស៊ីមានបានជុំទៅទីកន្លែងណាឲ្យមានញាតិសន្តានរាប់អានច្រើនហើយសូមឲ្យទេវតាឆ្នាំថ្មីបីបាច់ថែរក្សាដល់កូនទាំងពីរទាំងចៅឲ្យបានសេចក្តីសុខក្តីចម្រើនដូនតាមកុំទាំងអស់ឲ្យបានដឹងឮថាកូនទាំងពីរបានចាប់ដៃគ្នាជាគូសកលដើម្បីសាងអនាគតទៅថ្ងៃមុខចឹងក៏សូមឲ្យកូនទាំងពីរបានសេចក្តីសុខសេចក្តីចម្រើនរស់ស៊ីមានបានត្រជាក់ត្រជុំកុំឲ្យមានឧបសគ្គអ្វីមកបៀតបៀនចឹងក៏សូមអរគុណទាំងអស់គ្នាចឹងឲ្យកូនមានអាយុវែងសូមឲ្យសម្បត្តិបីសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិព្រះនិព្វានកូនប្រាថ្នាយ៉ាងណាឲ្យបានសម្រេចដូចសេចក្តីប្រាថ្នា តាបៃតាពូលោកជាយាចាទាំងអស់សូមអញ្ជើញមកផ្ទះស្ថានក្នុងទីនេះដើម្បីធ្វើជាសាក្សីហើយនឹងជួយឲ្យពរជ័យជាមួយនឹងកូនចៅហើយនឹងក្នុងគេអដ្ឋានថ្មីនេះក្នុងការចម្រើនបរិត្តក៏សូមឲ្យបានសុខបានចម្រើនទោះបីមានអន្តរាយមានអ្វីផ្សេងផ្សេងក្នុងគេអដ្ឋាននេះដែរក៏សូមឲ្យមនាចាត់ចាយឲ្យបានដល់មង្គលសិរីសួស្តីចាប់ពីពេលនេះតទៅសូមអនុមោទនាອິមេតិបទុបាតិសាការេពតកាំធម្មសង្ឃាំអភិពោចយាមិមេតាបេតាតិនំគុណវន្តានញ្ចតិករតាំងអត្ថាយសុខាយនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធមោតាំងសភគវៈតោអរហតោសម្មាសម្ពុទ្ធសនមោតាំងសភគវៈតោអរហតោសម្មាសម្ពុទ្ធសាອິតិវិសោភគវិអរហង្គសម្មាសម្ពុទ្ធវេជាចរណសម្បណ្ណោសុគតោលោកវិទូអនុត្តរោពុរិសទាំងទេសាថាទេវមនោសានំពុទ្ធោវិតាំងអរហតិគុណសង្វត្តតាំងសិរសានមេមិតាំងចពុទ្ធាំអិមេអិសាកាអភិពោចយាមិ វខាតោភគវតាធម្មោសន្តិតិកោអកាលិកោអេបាសិកោអោបនយិកោបច្ចតាំងវេទិតាពវិញ្ញូហៃតិតាំងស្វាខាតាតិគុណសង្យុត្តតាំងធម្មំសិរសានមេមិតាំងចធម្មំអ៊ិមេសក្ការេអភិបុជយាមិសុបតិបណ្ណោភគវតោសាវកសង្ឃោឧជបតិបណ្ណោភគវតោសាវកសង្ឃោញាយបតិបណ្ណោភគវតោសាវកសង្ឃោសាម័យបតិបណ្ណោភគវតោសាវកសង្ឃោយតិទាំងចតារិបុរិសយុគានិអន្តបុរិសបង្កលាអេភគវតោសាវកសង្ឃោអាហុណៃយោការុណៃយោតេកេណៃយោអញ្ចលិករណៃយោអនុត្តរងបញ្ញាខេតាំងលោកាសាតិតាំងសុបតិបណ្ណាតិគុណសង្យុត្តតាំងសំខាំសិរសានមេមេតាំងចសង្ឃំអ៊ិមេសក្ការេអភិពុជយាមិយើងខ្ញុំសូមនមស្ការលើកហថាអង្គសេរស័យបងគុំគុណទាំងបីពលលំត្រៃលោកាសូមបុណ្យកកុសលឲ្យបានដល់យើងខ្ញុំណាពេញបើសមាធិរាដូចសាធំទូលាយសូមឲ្យកំចានបងអបមង្គលទាំងឡាយឲ្យជាចិញ្ចាឆ្ងាយក្តីអន្តរាយកុំបីមានដោយកំឡាងអានុភាពបញ្ញលាភជាប្រធានកងបញ្ញរស័យមានសម្បានសានកុំមានមោះដោយគុណនមស្ការត្រៃរតនាប្រសាទពួងសូមអានិសង្ឃនោះដាក់ដល់ឋាននិព្វាន